យើងទៅរកមើលថ្នាំសិន អ្នកក៏មិនទេពិសា Woods នេះទេ ហេតុអ្វីបានជាខុសគ្នាអញ្ចឹង ឥឡូវនេះ Woods ដូររូបរាងថ្មីហើយ Woods ពណ៌ខៀវសម្រាប់ក្អកស្លេះ និង Woods ពណ៌ក្រហមសម្រាប់ក្អកស្ងួត Woods មានរូបមន្តសកម្មបំបត្តិក្អកយ៉ាងឆាប់រហ័ស អរគុណ Woods Woods ដំណោះស្រាយសម្រាប់បញ្ហាក្អក។